និយាយអត់អង្គរិននិយាយអត់អូខេកាប់គាត់រវាងវៀតណាមនិងអឺហ្វីវិញOkay.
បាទវាចេះវាចិនណាបាទនៅពីវែងបងថាបងបងណាបងមួយឲ្យស្គីឡើងតអោះនៅអស់សំណោនៅក៏សំណោនៅពីមជើបងធួនណាបងធួនណាធួនបងធួនI'm not.
ុំនេះមើលទៅស្វិញសាហាវមែន3 on 3 bong bong jim nimet rup ya ya he បាទសម្រាប់ចែកទេតាមពូនចាញ់គេមកគ្រាប់បងបាយមកបាយក្រោយមកបងផ្ដាច់មកមកបួនឯងបងបួនឯងថែមទៀតបងថែមទៀតបាទនិមិត្តរូបស៊ី9គ្រាប់ដល់មកដល់មកដល់មកដល11 ហើយ
ងឿនេះ3មុខបងមិនសាមញ្ញមិន10គ្រាប់បង20លើបង2គ្រាប់បាត់ដាត់ green បាត់ដាត់